សូមបងប្អូនចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមន้อมអរំពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទីមួយនេះក្រោមចំណងជើងថា DJ អាណោចាក់ខ្លួនឯងពីកំបិតដើម្បីសម្រាប់ខ្លួន កាលពីយុគមិននេះមានរឿងដ៏ដឹកស្មានម្ដងគណៈពេអតិតតដារាស្រីដ៏មានប្រជាប្រិយភាពវិជេអណូបានលាយត្រហូលយំនិងរៀបរាប់អំពីទុក្ខលំបាករបស់ខ្លួនហើយរូបនាងបាននិយាយថាធ្លាប់ចង់បញ្ចប់ជីវិតរបស់ខ្លួនឯងអស់រយៈពេលច្រើនលើកច្រើនសារមកហើយក៏ប៉ុន្តែអ្វីដែលធ្វើឲ្យមហាជននិងអ្នកសិល្បៈជាច្រើនកំពុងប្រួយបារម្ភនោះគឺគំឡងពេអលាយលើកគ្នី Facebook តោកខ្លួនវិជេអណូ បានកាន់កំបិតមកចាក់ពោះខ្លួនឯងដោយឃើញវីដេអូនេះរួចមហាជនជាច្រើនពិតជាបានបាន់អតីតតារារូបនេះມັນកាត់អវ័យហើយមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តឲ្យប្រសើរឡើងវិញជាមួយនឹងគ្នានេះដែរក្រោយពេលវិចៃអណូមានរឿងបែបនេះគេឃើញមានបងស្រីម្នាក់ដែលមានកេនីហ្វេសប៊ុកឈ្មោះថាស្រីដាធាបានបង្ហោះសារសុំចំនួន ពីការផ្ដល់ឈាមដើម្បីជួយសង្គ្រោះដល់អតីតតារាស្រីរូបនេះហើយពេលនេះខាងកេហៈតម្ពរខ្មែរឡូតក៏មិនទាន់ដឹងច្បាស់នៅឡើយនោះទេអំពីសុកតុកវិជ័យអណោហើយអ្នកគមត្របានតាមដានបន្តទៀតប្រសិនបើមានរបាយការណ៍ថ្មីណាមួយពាក់ព័ន្ធជាមួយតារាស្រីរូបនេះយើងនឹងអាប់ដេតបន្តក្ដីលេចតាមរយៈគណនី Facebook របស់លោក Madonna នោះវិញបានធ្វើការរៀបរាប់ថា ពេលនេះវិជេអណោកំពុងស្ថិតនៅក្នុងស្ថានភាពជាបាលព្រោះតែរូបនាងបានចាក់ខ្លួនឯងចំនួន2កំបិតដើម្បីបញ្ចប់ជីវិតតែត្រូវបានសង្គ្រោះដោយមិត្តភ័ក្តិក៏ដូចជាសាច់ញាតិរបស់នាងបើចំពោះមូលហេតុវិញថាតាហេតអ្វីបានជាវិជេអណោសម្រេចចិត្តបញ្ចប់ជីវិតតាមរយៈការចាក់ខ្លួនឯងបែបនេះគឺមានការលើកឡើងពីសំណាក់អ្នកគាំទ្រក៏ដូចជា ខ្លួនរបស់អ្នកនាងផ្ទាល់ថាដោយសារបញ្ហាសេដ្ឋកិច្ចគឺលំបាកខ្លាំងកូនកូនរបស់នាងត្រូវរៀននឹងចំណាយជាប្រចាំហើយរូបនាងរកចំណូលមិនសូវបាននោះទេដូច្នេះវាជាទុកលំបាកដែលរូបនាងត្រូវរែកពន់តែម្នាក់ឯងហើយការបន្តជីវិតគឺជាវិធីដ៏ល្អបំផុតសម្រាប់អ្នកនាង បាទសម្រាប់ព័ត៌មានថ្មីយ៉ាងណានោះយើងនឹងធ្វើការអាប់ដេតបន្តទៀតហើយសម្រាប់ព័ត៌មានទីមួយនេះដែរសូមបញ្ចប់ត្រឹមតែប៉ុនេះនឹងន้อมអរំងបងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបតដែលមានចំណងជើងថាពេជ្រសភាបង្ហាញមូលហេតុដែលខ្លួនអាចរក្សាប្រជាប្រិយភាពចរានឆ្នាំលើវិថីសិល្បៈតារាចម្រៀងស្រីវ័យជ្រេប្រចាំផលិតកម្មរស្មីហង្សាពេជ្រសភា បានបង្ហាញមូលហេតុដែលខ្លួនអាចឈរជើងនិងរក្សាភាពលបិលបាយមានប្រជាប្រិយភាពលើវិថីសិល្បៈអស់រយៈពេលច្រើនឆ្នាំមកនេះមូលហេតុសំខាន់តែមួយគត់នៅក្នុងចំណោមមូលហេតុជាច្រើនទៀតគឺមើលខ្លួនឯងហើយកែតម្រូវបើទោះបីការឫកុននោះក្នុងនៃអវ័យក៏ដោយត្រូវតែស្ថាបនាជួនហ្វេនហ្វេនរបស់ខ្លួនជំនេចតាមរយៈករណី Facebook ផ្ទាល់ខ្លួនការពិពេលល្ងាចថ្ងៃទី 13ខែសីហាបិចសភាបាននិយាយថាដើរលឺផ្លូវសិល្បៈមានរឿងច្រើនដែលយើងត្រូវជួបតែត្រូវចាំថាត្រូវទទួលយកការកែតម្រូវពីអ្នកគ្រប់ត្រទៅយើងអាចឈរជើងបានយូរព្រោះមានតែแฟนយើងនោះទេដែលគាត់មើលឃើញគ្រប់យ៉ាងពីយើងការបង្ហាញសារឈរលឺវិធិសិល្បៈដ៏រឹងមាំមួយនេះ ត <try> ្រូវបានបិចសភាបង្ហោះដោយភ្ជាប់ជាមួយនឹងខោអាវឈុតពណ៌ដិតខ្លាំងគួរឲ្យទាក់ទាញពីកខ្សែភ្នែកមហាជនទន្ទឹមជាមួយគ្នានេះក៏មានអ្នកសិល្បៈនិងអ្នកគាំទ្រភ ieck ច្រើនបានសម្ដែងការគ្រប់គ្រងនូវគំនិតដែលបានលើកឡើងហើយខ្លះយល់ថាបើតារាគ្រប់គ្នាអាចទៅទួលយកការឫកគុណដើម្បីស្ថាបនាពី fan fan ហើយអភិវឌ្ឍខ្លួនបានដូចនេះដឹងតែល្អជាក់ជាមិនខាន បាទនេះគឺជាមូលហេតុចម្បងដែលធ្វើឲ្យតារាស្រីបិចសភាឈរជើងលើវិថីសិល្បៈរយៈពេល7 20ឆ្នាំគឺមានចំណុចមួយគឺអភិវឌ្ឍខ្លួនក៏ដូចជាកែប្រែទៅតាមការដឹកគុនស្ថាបនារបស់អ្នកគ្រប់តរឲ្យការធ្វើបែបនេះកើតឡើងជាហោហែមិនដាច់នោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត បន <c Risky> ្តសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអធិបតេយ្យមានចំណងជើងថាខាត់សាកឃឹមលើកឡើងអំពីក្តីសបិនខ្ល ਾਇ ជាការប៉ិតមុនហោះទៅអាមេរិកនេះនាងខាត់សាកឃឹមបានលេងមួយក្បាច់ទៀតនោះគឺការទិញលុយស៊ី LX 600តម្លៃចិត្ត20ម៉ឺនដុល្លារពណ៌ខ្មៅដ៏ថ្មីសន្លាងកំឡុងពេលដែលមនុស្សភៀចច្រើនកំពុងជួបវិបត្តិសេដ្ឋកិច្ចនៅឆ្នាំ2023គណៈពេលដែលមុននេះរូបនាងបានទិញលុយស៊ី LX 570ដែលទើបនឹងជិះបានមួយឆ្នាំក៏លក់ចោលទៅវិញសុខឃឹមបានចាត់ទុកថាការដឹករົດយន្តលុចសេះ LX 600នេះជាក្តីស្រមៃคล้ายទៅជាការពិតព្រោះនាងស្រឡាញ់ឡានមួយនេះយូរណាស់មកហើយតែមុននេះលុយនៅមិនទាន់គ្រប់ប៉ុន្តែពេលសន្សំបានភ្លាមពេញផ្លែតតែម្ដងនាងខាត់សុខឃឹមមិនភ្លេចអរគុណដល់ស្វាមីរបស់នាងដែលបានគ្រប់ត្រួតលើការចំណាយលុយចិត្ត 300000ដុល្លារដែលប្រាក់នេះអាចទិញបានផ្ទះវិឡាមួយយ៉ាងប្រណិតនោះយកមកទិញរົດជលទំនើបមួយគ្រឿងជីះយ៉ាងកលិបនេះពេលនេះដែរគណៈពេរូបនាងនិងស្វាមីត្រូវហោះទៅសហរដ្ឋអាមេរិក3សប្តាហ៍ដើម្បីជួបជុំមដាយនិងប្អូនស្រីរបស់នាងដែលកំពុងរស់នៅទីនោះនឹងឆ្លៀតជ្រៀងសំដែងសិល្បៈពេលដល់គ្លីខាងមុខតាមព័ត៌មានថាក្រៅពីមានមំណងចង់ជីះរົດជលដ៏ទំនើបមួយគ្រឿងនេះ ជាយូរណាស់មកហើយនោះអ្នកនាងខាត់សគីមក៏ចង់បញ្ហាញទៅកាន់អ្នកដែលមើលងាយរូបនាងទាំងឡាយឲ្យព្រឹះភ្នែកដែរតាមរយៈរូបនាងមិនមែនធ្លាក់ខ្លួនដូចជាគេម៉ៃនោះទេគឺរូបនាងនៅតែមានលុយបើអត់លុយមិនងមានលទ្ធភាពទៅដឹករថយន្តឆ្លៃបែបនេះគេតែមិនដឹងថាអ្នកណាខ្លះនៅតែហ៊ានដឺដងឬក៏មើលស្រាលនាងខាត់សគីមនោះទេ ព្រោះថាក្រោយពេលស្ងប់ស្ងាត់កូវីដ19នេះអ្នកនាងនៅតែបង្ហាញឲ្យគេឃើញផ្អើតាមរយៈការពាក់គ្រឿងអលង្ការមាសពេជ្រធំៗបន្ទាប់ពីคลายទៅជាថកែហាងថែរសាសម្រាប់មួយទាំងឡាយអ្នកនាងខាត់សគីមត្រូវបានគេຈັດទុកថាជាតារាមានទ្រព្យសម្បត្តិច្រើនក្នុងកំឡុងពេលអ្នកនាងជុកចិនដាគង្គសជីតកែវស្រីនាងប្រៀបសុវ័តនិងខេមរៈស្រីមុនកំពុងតែឡើងកូនដោយគ្នា ក៏ប៉ុន្តែការពិດដើមខែកញ្ញាឆ្នាំ2021ខាត់សកឹមបានទម្លាយថានាងចាញ់បោករបស់ញ្ញាម្នាក់អស់លុយចិត1លានដុល្លារណោះហើយរូបនាងបានប្រាប់អំពីវិធីបោករបស់អង្ညာរូបនោះដើម្បីកុំឲ្យអ្នកផ្សេងទៀតរងគ្រោះដោយជារូបនាងដែរប៉ុន្តែលទ្ធផលដែលខាត់សកឹមទទួលបានគឺរូបនាងបាយជិះត្រូវបានគេលេបខាយឲ្យនឹងពេលរូបនាងទៅຫນ້າមុខណា មានអ្នកតាមសម្លឹងមើលលើមើលក្រោមដែលអ្នកខ្លះຈັດទុកថារូបនាងធ្លាក់ខ្លួនហើយព្រោះនៅពេលនោះខាត់សក្ឃឹមបានប្រកាសដាក់លោកផ្ទះនឹងហាងសម្អាងការជាបន្តដោយសារតែចង់ឲ្យអ្នកមើលស្រាលលើខ្លួនឃើញថាមិនមែនឈានដល់ដំណាក់កាលដូចជាពួកគេកិត្តិតើបបានជាចង់ខែកញ្ញាឆ្នាំ2021តារាពហុជំនាញ បានតិញរថយន្តលុចស៊ីស LX 570តម្លៃ200000ដុល្លារជិះយ៉ាងរំភើយតែដោយសារតែមានអ្នកខ្លះនៅតែសង្ស័យថាសុខឃឹមនៅមិនទាន់មានលុយច្រើនដូចមុនឡើយព្រោះលុយជាង900000ដុល្លារដែលអកញ្យាម្នាក់បានបောက်យកទៅអស់គ្មានទียបានមួយសេនមកវិញនោះសុខឃឹមបានតិញលុចស៊ីស LX 600តែម្ដងដែលធ្វើឲ្យអ្នកផ្លែផ្ការូបនាងខ្លះចាត់ទុក ថារឿងមួយនេះគឺជាការបិទហើយស្ងាត់ជ្រងំទៅវិញលែងហ៊ានមើងយាយរូបនាងតទៅទៀតបែរនេះគឺជាការលាងជំរះមន្ទិលសង្ស័យផងនិងការសម្អាតបានក្តីស្របិនរបស់ខ្លួនផងថាអ្នកនាងអាចធ្វើអ្វីទៅបាននៅពេលនេះមិនដូចជាគេម៉ៃថារូបនាងធ្លាក់ខ្លួនក្រនោះទេគឺមានលទ្ធភាពប្រហូតទៅដល់30,000ដុល្លារណោះដើម្បីទិញរថយន្តលុចស៊ីសមួយគ្រឿងបង្អួតទៅដល់អ្នកដែរមើងយាយ ដល់រូបនាងបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះសូមអរគុណនៅរាល់ការតាមដាននិងការចុច Subscribe នឹងช่องក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានៅទីកន្លែង